I'm called ខ្ញុំត្រូវបានគេហៅថា the poorest president ប្រធានាធិបតីដែលក្រជាងគេលើโลก but I don't feel poor គាត់ថាប្រធានាធិបតីគាត់ថាម៉េច I don't feel poor ខ្ញុំមិនដែលមានអារម្មណ៍ថាខ្លួនឯងក្រទេ The poorest is the one អ្នកដែលក្រខ្លាំងបំផុតលហេមលមហាមបំផុតក្នុងជីវិតគឺបុគ្គលដែល needs a lot to live គឺជាបុគ្គលដែល needs a lot នោះគឺលោភលន់លមោបលោភលន់ត្រូវការច្រើនដើម្បីរស់លើភពផែនដីប្រធានាធិបតីដែលគេហៅថាក្រជាងគេលើโลกសល់ឆ្កែមួយនិងខ្ទមមួយអញ្ចឹងគាត់និយាយថាម៉េច Some people love money អ្នកខ្លះស្រឡាញ់លុយខ្លាំងហើយ get into politics ហើយចូលមកប្រឡូកនៅក្នុងវិស័យនយោបាយដើម្បីបានលុយ if they love money បើសិនបើពួកគេស្រឡាញ់លុយខ្លាំង they should get into commerce ពួកគេគួរតែចូលទៅក្នុងវិស័យចំនួនខំប្រឹងប្រែងចូលចំនួនឬក៏ industry ចូលទៅប្រឡូកក្នុងវិស័យឧស្សាហកម្មស្អីទៅឬក៏ do whatever they want ចង់ធ្វើចំនួនធ្វើអីក៏បានដែរ do whatever they want it's no sin អត់មានបាបមានខុសអីទេធ្វើទៅក៏ប៉ុន្តែ but politics នយោបាយ is for serving the people នយោបាយគឺជាការបម្រើរាស្ត្រមិនដើម្បីតែបានចំណូលលុយកាក់ខ្លួនឯងទេអាហ្នឹងនិយមន័យរបស់គាត់ចង់និយាយចឹងបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តទៀតនៅ quote របស់យើងណាបងប្អូនបាទសម្រង់ពាក្យរបស់ជនល្បីនៅក្នុងសៀវភៅយើងនេះណាអញ្ចឹងបងប្អូនបើកមកទំព័រទី207ហើយសម្រាប់បងប្អូនដែលអត់ទាន់មានសៀវភៅនេះអាចឆាតទៅ Facebook ដេករៀនណាបាទដើម្បីជាវទុករៀនម្នាក់មួយក្បាលយើងចិត្តចប់ហើយបងប្អូនបាទអូខេតោះខ្ញុំដាក់ចំណងជើងថាម៉េចខ្ញុំមិនក្រទេអ្នកក្រគឺអ្នកដែលមិនចេះគ្រប់បាទនេះគឺជាវិធីនៃទៅប្តីដែលក្រជាងគេលើโลกបាទតែទ្រឹស្ដីគាត់ក៏ល្អជាងគួរសិក្សាដែរអូខេតោះឥឡូវយើងចូលមក clear តំបន់របស់ Mark Zuckerberg ដែលជាស្ថាបនិក Facebook បងប្អូនបាទគាត់ថាម៉េច Find thing that you are super passionate about ចឹងពាក្យថា passionate about នេះយើងប្រើថាស្រឡាញ់ខ្លាំងបងប្អូន passionate about ដែលយើងមានសេចក្តីស្រឡាញ់ចេញពីបេះដូងពិតៗអាហ្នឹងគេហៅថា passionate about something គឺចេញពីបេះដូងស្រឡាញ់មែនទែនណាមិនមែនថាចង់ស្រឡាញ់ចង់អត់គឺស្រឡាញ់ងប់ងល់បងគេថា passionate about ចឹង find thing that you are super passionate about យើងប្រើថាចូលស្វែងរកណាអ្វីដែល you are super នោះគឺអស់ទោះឥតខ្ចោះខ្លាំង super passionate about យើងប្រើថាអ្វីដែលអ្នកស្រឡាញ់ខ្លាំងចូលរកឲ្យឃើញណាបងប្អូនខ្លួនឯងស្រឡាញ់អីចង់ធ្វើអីឲ្យប្រកបអញ្ចឹងណាបាទមកចំណុចមួយទៀតគាត់ថា commitment will always beat out talent អញ្ចឹងពាក្យថា commitment យើងប្រើថាឆន្ទៈបើន័យថាការតាំងចិត្តថាចង់ធ្វើអីមួយឲ្យបានជោគជ័យ will always នឹងតែងតែ beat out talent យកឈ្នះទេពកោសល្យចង់បានន័យថាមនុស្សមានទេពកោសល្យអីក៏ដោយតែបើខ្ជិលបើគ្មានឆន្ទៈទេទៅមិនរួចជាមួយនឹងការតាំងចិត្តទេមនុស្សខ្លះអត់សូវមាន talent ទេអត់សូវមានទេពកោសល្យក៏តែគាត់មានឆន្ទៈអាឆន្ទៈរបស់ពុះកញ្ចូលរបស់គាត់ហ្នឹងគឺតែងតែធ្វើអីមួយឈ្នះអ្នកដែលមានទេពកោសល្យតែខ្ជិលចឹងណាបងប្អូនបាទអូខេមកអូខេclear មួយទៀតគាត់ថាម៉េច people don't care about what you say they care about what you build people យើងប្រើថាគេមនុស្សទូទៅប្រជាជនតែកន្លែងនេះយើងប្រើថាគេចោះឬក៏អ្នកដតីគេ don't care គេអត់ខ្វល់អំពី what you say គេមិនសូវជាខ្វល់ឬយកចិត្តទុកដាក់ខ្លាំងទៅលើសម្ដីរបស់អ្នកទេឬគេមិនសូវឲ្យតម្លៃទៅលើអ្វីដែលអ្នកនិយាយទេthey care about what you build ចឹង care កន្លែងនេះយើងអាចយកន័យមួយថាឲ្យតម្លៃណាចឹងពួកគេឲ្យតម្លៃលើអ្វីដែលអ្នកសាងឡើងផលិតឡើងមិនមែនគាត់ថាបានតែមាត់ណាបងប្អូនបាទអ្នកខ្លះបានតែមាត់មែនតែចឹងនៅពេលដែលយើងបាននិយាយគេមិនសូវឲ្យតម្លៃទេតែគេឲ្យតម្លៃលើ what you build នៅអ្វីដែលអ្នកសាងបាទនិយាយតិចតែធ្វើច្រើនចឹងបងប្អូនបាទអូខេមកមួយទៀតគាត់ថាម៉េចThe biggest risk is not taking any risk ពាក្យថា biggest យើងប្រើថាធំជាងគេ risk ប្រើថាហានិភ័យ
chẳng the biggest risk យ៉ាងប្រែថាហានិភ័យដ៏ធំបំផុតក្នុងជីវិតរបស់យើងគឺ not taking any risk គឺមិនហ៊ានបន្ថយបាទបើថាមិនហ៊ានបន្ថយសាកធ្វើបងប្អូនបាននៅតែអង្គុយខ្លាចទាំងនិយាយចឹងបងប្អូនបាទតែមិនមែនប្រហើនទេបងប្អូនសិក្សាច្បាស់ហ៊ានបន្ថយតែបើថាអត់សិក្សាអត់អីទេបន្ថយគឺចាញ់ហើយបាទកៅតែប្រហើនបាទ right មកមួយទៀតគេថាម៉េច I just want to make sure when I have kids I just want to make sure បើថាខ្ញុំគ្រាន់តែចង់ធ្វើឲ្យប្រកបក្នុងចិត្តថា when I have kids នៅពេលដែលខ្ញុំមានកូនណា I can spend time with them ខ្ញុំអាចចំណាយពេលជាមួយកូនរបស់ខ្ញុំមិនទោះបីរវល់មិនក៏ដោយតែបើគាត់មានកូនគឺគាត់ត្រូវតែ spend time with កូនរបស់គាត់ That's the whole point ពាក្យថា whole point ប្រែថាចំណុចស្នូលឬក៏ចំណុចសំខាន់បើន័យថាបើមានគ្រួសារហើយចំណុចសំខាន់គឺចំណាយពេលឲ្យគ្រួសារឲ្យកូនទោះបីជារវល់មិនក៏ដោយមានមិនក៏ដោយចឹងនិយាយចឹងបងប្អូនបាទ alright បាទចូលមក clear នេះបាទនេះគឺជាអតីតប្រធានាធិបតីប្រទេសអូរ៉ូហ្គាយដែលគេចាត់ទុកថាជាអ្នកក្រប្រធានាធិបតីដែលក្រជាងគេលើโลกណាបងប្អូនបាទសល់ផ្ទះមួយនិងកូនឆ្កែមួយឯគាត់អាត្រែតទៅសល់ផ្ទះមួយកូនឆ្កែមួយគេថាម៉េចគេហៅខ្ញុំថាជាប្រធានាធិបតីដែលក្រជាងគេលើโลกគាត់និយាយណាតែខ្ញុំមិនមានអារម្មណ៍ថាខ្លួនឯងក្រទេគេហៅគាត់ថាក្រជាងគេលើโลกបាទចូលអាត្រែតទៅសល់កូនខ្ទមមួយឆ្កែមួយប្រពន្ធមួយឡានកញ្ចាស់មួយអាត្រែតទៅI'm called ខ្ញុំត្រូវបានគេហៅថា the poorest president ប្រធានាធិបតីដែលក្រជាងគេលើโลก but I don't feel poor គាត់ថាប្រធានាធិបតីគាត់ថាម៉េច I don't feel poor ខ្ញុំមិនដែលមានអារម្មណ៍ថាខ្លួនឯងក្រទេបាទហេតុអីបានគាត់ចាត់ទុកថាអញ្ចឹងហេតុអីបានជាគាត់មិនចាត់ទុកថាខ្លួនឯងក្របងប្អូនបាទនេះអត្ថន័យគឺគាត់ចង់និយាយថាជនដែលក្របំផុតនោះគឺជាបុគ្គលដែលត្រូវការច្រើនដើម្បីរស់នៅលើភពផែនដីនេះគាត់ថា the poorest is the one who needs a lot to live បាទតែពិតគាត់ចង់ឲ្យនិយមន័យថាអ្នកដែលក្រជាងគេលើโลกបងប្អូនពាក្យថាក្របើតែគាត់មិនគ្រប់អ្នកខ្លះមានមិនក៏ដោយបងប្អូនបាទមានយ៉ាងណាក៏ដោយប៉ុន្តែដូចលហេមលហាមបងប្អូនបាទមកទៅលហេមលហាមបងប្អូនបាទអញ្ចឹងគាត់និយាយថា the poorest is the one អ្នកដែលក្រខ្លាំងបំផុតលហេមលមហាមបំផុតក្នុងជីវិតគឺបុគ្គលដែល needs a lot to live គឺជាបុគ្គលដែល needs a lot នោះគឺលោភលន់លមោបលោភលន់ត្រូវការច្រើនដើម្បីរស់លើភពផែនដីបើន័យថាអញ្ចឹងគាត់ចង់ឲ្យន័យថាអ្នកដែលក្រគឺអ្នកដែលមិនគ្រប់ទោះបីជានឹងមានឡានវិឡាមាសពេជ្រច្រើនប៉ុណ្ណាក៏ដោយតែបើអត់គ្រប់ទេអត់ចេះគ្រប់ឧទាហរណ៍តែចង់បានមើលទៅដូចលហេមលហាមដល់បងប្អូនបាទដូចលហេមលហាមទេបាទហ្នឹងហើយគេហៅថាអ្នកក្រជាងគេគឺជាអ្នកដែលមិនចេះគ្រប់ណាអូខេបាទគាត់ឲ្យអត្ថន័យមួយទៀតគាត់ឲ្យអត្ថន័យអ្នកដែលក្របំផុតបងប្អូនបាទអ្នកដែលក្រខ្លាំងគាត់ថា poor people គាត់ប្រែថាគាត់ចង់បានន័យថាអ្នកក្រណា poor people អ្នកក្រ are those គឺជាជនទាំងឡាយដែល work to try to keep an expensive lifestyle អាហ្នឹងអ្នកក្រគាត់ថាអ្នកក្របំផុតគឺជាបុគ្គលដែលខំប្រឹងប្រែងមួយថ្ងៃធ្វើការដើម្បី keep an expensive lifestyle ខំប្រឹងប្រែងធ្វើតការដើម្បី keep an expensive lifestyle ដើម្បីរស់នៅក្នុងជីវិតស៊ីវិល័យលយឆាយចាយឯងឥតខ្ចោះណាបងប្អូនបាទមួយខំរកអញដើម្បីឲ្យជីវិតនឹងវាលយឆាយទិញរបស់របរប្រអួតគេបងប្អូនបាទខ្ចីគេថែមក៏មានដែរបងប្អូនបាទចង់និយាយថា keep an expensive lifestyle បាទអញ្ចឹងជួនកាលនឹងចង់លយឆាយដើម្បីសង្គមពេកអាលុយមិនគ្រប់ខ្ចីគេដាក់ប្រគ្រប់បន្ថែមទៀតដើម្បីឲ្យជីវិតវា expensive ឲ្យជីវិត lifestyle នឹងវាថ្លៃអាហ្នឹងហើយហៅថាក្រអត់ចេះគ្រប់ហ៎ and always want more and more ហើយចង់ទៀតចឹងខ្ញុំសំប្រែសរុបនៃកន្លែងនេះ poor people អ្នកក្រលហេមលហានខ្លាំង are those គឺជាបុគ្គលដែល only work to try to keep an expensive lifestyle ធ្វើការព្យាយាមដើម្បីតែចាយលុយនៅក្នុងជីវិតគេថា style ជីវិតបែបរបស់ brand ថ្លៃ
hỡi trong lôi ơi trong lôi tiết trong lôi ơi trong lôi tiết nè cả ta one more and more bà ọt miền che group từ cứ ngày coi taro đang em bồn bà và crawl em bồn bà prang prang miền ban oi ta bây giờ rút với mà màn đấy some people love money còn gì nè còn gì ta some people love money nè kla sẽ lành lối and get into politics nè class lành lối hãy có cho mà bật lục trong visay này vô bài get into politics sẽ lành lối cho mà thơ vô bài còn và thêm đi ta if they love money so much person bè phụ nè từng nua love money so much sẽ lành lối khăng á they should get into commerce phụ kế cua tại cho tôi thơ visay chùm nuôi năng vốn bà phụ kế sẽ lành lối trong ban lối khăng cua tại tôi thua chùm nuôi industry ឬក៏ចូលទៅវិស័យឧស្សាហកម្មឬក៏ do whatever they want ធ្វើអីក៏បានដែរតែពួកគេចង់ it's no sin អត់មានកំហុសទេអត់ខុសទេ but ក៏ប៉ុន្តែ politics នយោបាយ is គឺនេះនយោបាយគឺ for serving the people គឺបម្រើរាស្ត្រពេលតែ serving the people នោះគឺនយោបាយគឺយើងធ្វើដើម្បីបម្រើប្រជាជនចឹងណាបាទចឹងអត្ថន័យរបស់គាត់បើគេហៅគាត់ថាក្រគាត់មិនដែលមានអារម្មណ៍ខ្លួនឯងក្របងតែចឹងខ្ញុំសូមប្រែសម្រួលនៃម្ដងទៀតណានេះប្រធានាធិបតីដែលគេហៅថាក្រជាងគេលើលោកសល់ឆ្កែមួយនិងខ្ទមមួយចឹងគាត់និយាយថាម៉េច some people love money អ្នកខ្លះស្រឡាញ់លុយខ្លាំងហើយ get into politics ហើយចូលមកប្រឡូកនៅក្នុងវិស័យនយោបាយដើម្បីបានលុយ if they love money បើសិនបើពួកគេស្រឡាញ់លុយខ្លាំង they should get into commerce ពួកគេគួរតែចូលទៅក្នុងវិស័យចំនួនខំប្រឹងប្រែងចូលចំនួនឬក៏ industry ចូលទៅប្រឡូកក្នុងវិស័យឧស្សាហកម្មស្អីទៅឬក៏ do whatever they want ចង់ធ្វើចំនួនធ្វើអីក៏បានដែរ do whatever they want it's no sin អត់មានបាបមានខុសអីទេធ្វើទៅក៏ប៉ុន្តែ but politics នយោបាយ is for serving the people នយោបាយគឺជាការបម្រើរាស្ត្រមិនដើម្បីតែបានចំណូលលុយកាក់ខ្លួនឯងទេអាហ្នឹងនយោបាយរបស់គាត់ចង់និយាយចឹងណាបាទអូខេហើយគាត់ប្រើមួយទៀតតែម៉េច I learned that one can always start again ណា I learned that គឺខ្ញុំបានសិក្សាមកហើយយល់ឃើញថាមនុស្សយើងគឺតែងតែអាចចាប់ផ្ដើមសារជាថ្មីម្ដងទៀតគាត់ចប់គុកឡើងប្រហែល10ឆ្នាំបាទអ្នកទោសនយោបាយតែវាមុនបាទតែការតស៊ូព្យាយាមរបស់គាត់ក៏ខ្លាយទៅជាវិធានាធិបតីតែក្រជាងគេដោយសារតែគាត់អត់សូវយកប្រាក់ខែគាត់ណាបាទអញ្ចឹង I learned that ខ្ញុំបានសិក្សាហើយក៏ដឹងថាមនុស្សយើងណា can always start again one នេះគឺសំដៅដល់បុគ្គលណាបុគ្គលយើងអាចចាប់ផ្ដើមម្ដងទៀតបើសិនជាយើងបរាជ័យហើយចឹងនិយាយចឹងបងប្អូនបាទ alright បាទចឹងយើងរៀន quote យើងប៉ុណ្ណឹងហើយយើងចាំជួបគ្នានៅវីដេអូមេរៀនក្រោយទៀតណាបាទសូមអរគុណសូមជម្រាបលា bye bye